ភ្នំបាសជើងប្រកាសណាមិនសូវមានអ្នកស្គាល់នោះទេបច្ចុប្បន្នភ្នំនេះមានវត្តដែលមានពុទ្ធបរិស័ទចិត្តឆ្ងាយនិយមនាំគ្នាទៅធ្វើបុណ្យដោយយល់ថាជាកន្លែងដែលមានប្រវត្តិស័ក្តិសិទ្ធិម្យ៉ាងទៀតដោយសារតែវត្តនេះនៅដាច់ស្រយាលផងហើយមហូបអាហារហាក់បីដូចជាខ្វះខាតទើបមានអ្នកនាំយកតីយទានទៅមិនសូវដាច់សោះម្យ៉ាងវិញទៀតអ្នកខ្លះដែលមានជំនឿនាំគ្នាទៅបន់ស្រន់សុំសេចក្តីសុខនិងការរកស៊ីលក់ដូរនានារីឯអ្នកខ្លះទៀតដែលរៀបការយូរហើយមិនមានកូនក៏បានទៅបន់សុំកូនពីវត្តដែលមានបារមីនៅលើភ្នំនោះតាមសង្ឃដីការបស់ព្រះដេជគុណតិសាវេនចៅអធិការស្ដីទីវត្តបពតរាមដែលនៅជាប់ជើងភ្នំបាសជើងបានមានសង្ឃដីការថាអ្នកសុំកូនឬអ្វីៗភិកច្រើនបានសុំតាមប្រាថ្នាដែលគេចង់បាននៅពេលដែលគេសុំប្រាថ្នាហើយអស់លោកទាំងនោះក៏បានយកដង្វាយនិងសំណែនមកថ្វាយបារមីភ្នំនិងប្រគល់ដល់ព្រះអង្គដែលកំពុងសាងសង់ព្រះវិហារដូចជាស៊ីម៉ងត៍និងគ្រឿងផ្សេងៗជាដើមនេះខ្ញុំឯងស្រីនាងកម្មវិធី60 Boss